Bạn train hộp thì đó này nàyเคยมีลวกทอดเป็นมามันmôiแต่ลายมัน170 บาทมือสาเกมันแคลบมันไปแคลบมือเดียวมันไปแคลบมือสาเกเลยแม่งานเมื่อจะได้มีสายอยู่โฮมดอนแต่ตูบซาเคยเทรนจังติงเดอะโบการนึงกิโลทลายไปอัดเมียนลุยติงแต่ไทยนึงเคยกิโลเรียงทอก็ติงบ้านมือแพลโมกบักกอนเตปะแม่แต่บ้านติงไกลไอ้บักเกินមួយផ្លែនេះបានប្រហែល3-4ក្លែពុះចេញមកសាច់ដូចម្សៅទុំល្អសាច់រឹងកែមចង់ចេញពុះទន្រឹមបានមួយក្លែបបន្លាផ្លែទុរេនមុតនឹងសោះដៃនេះចាប់ដើមពុះមួយក្លែបទៀតអើយមើលគេពុះដោយឯកជំនាញណាស់ពុះចុះទៅវាទៅណារស់ស៊ីលក់ទុរេននឹងកើតអត់ទេមើលទៅរួចហើយធ្វើម៉េចតលើកហើយហែកចេញពីគ្នាហើយធ្វើម៉េចទៀតរឹមតែពុះសាច់ទុរេនបានក្លែបនោះប្រើពេលវេលាចង់10-20នាទីចែឯងយើងអត់ជំនាញដូចអ្នកលក់គេជំនាញទុរេនមួយគេបកតា4-10នាទីហើយចំណែកឯងវិញបកត្រឹមបានមួយក្លែបខំអស់ហើយវាមាត់វាកពុះដងហើយម្ដងទៀតបាក្លែបណាបកចេញមកលង្វល់អស់ទៅពេលនេះពុះបានហើយមើលមុខអ្នកបកចាស់រឹងទាំងមុខខំទាំងថ្មិញតម្រឹមតែបកបានអត់មកសាច់វាតែដាក់រៀងស្លេតបានក្លែបហើយ4ហើយក្លែបហើយចេះពុះមួយពុះដាក់សាច់បែបនេះដូចរៀងលក់រៀងថោកគីឡូ80 បាតយ៉ាដែរហេពុបទៅតែមុតដៃមែនសាច់គេសាច់ទុំអត់សាច់រឹងហីរឹងឬទន់ចិត្តរៀងស្ទើ